តិជនថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំសារីតាមកកាន់កម្មវិធីបច្ចេកវិទ្យាថ្ងៃនេះព័ត៌មានបច្ចេកវិទ្យាដែលនាងខ្ញុំចង់ចែកជូនទៅដល់អ្នកទាំងអស់គ្នានោះគឺថាក្រុមហ៊ុន Toyota និងក្រុមហ៊ុន Panasonic កំពុងតែពិចារណាអភិវឌ្ឍអាគុយរថយន្តអគ្គិសនីក្រុមហ៊ុន Toyota Motor និងក្រុមហ៊ុន Panasonic កំពុងពិចារណាផលិតថ្មសម្រាប់រថយន្តអគ្គិសនី Electric Vehicles ដែលយើងអានកាត់ថា EVs ដែលការចាប់ដៃគូនេះអាចជួយឲ្យ Toyota ផលិតរថយន្ត EVs ខណៈ Panasonic និងពង្រីកការនាំមុខទីផ្សាររបស់ខ្លួនក្នុងទីផ្សារថ្មលីជុំក្រុមហ៊ុនជប៉ុនទាំងពីរនេះបានចុះកិច្ចព្រមព្រៀងសិក្សាពីលទ្ធភាពនៃអាជីវកម្មអាគុយរថយន្តប្រណិតក្នុងគោលបំណងដើម្បីដោះស្រាយតម្រូវការកើនឡើងខ្លាំងនិងការរំពឹងទុកសម្រាប់រថយន្តអគ្គិសនីក្រុមហ៊ុន Toyota និយាយថាគោលបំណងនៃកិច្ចព្រមព្រៀងនេះគឺជាការបង្កើតថ្មល្អជាងគេបំផុតរាងចតុកោណផ្ទុយទៅរាងស៊ីឡាំងហើយវានឹងចូលរួមចំណែកក្នុងការផលិតរថយន្តអគ្គិសនីរបស់ Toyota ផងដែរដោយឡែក Panasonic គឺជាក្រុមហ៊ុនផ្គត់ផ្គង់ថ្មរថយន្តអគ្គិសនីធំជាងគេបំផុតនៅក្នុងលោកនិងជាដៃគូសំខាន់ផលិតថ្មឲ្យក្រុមហ៊ុនអាមេរិក Teslaអូឃើញថាក្រុមហ៊ុន Toyota និងក្រុមហ៊ុន Panasonic កាប់ពិតទៅគឺបានបណ្ដាក់ទុនជាមួយគ្នាតាំងពីឆ្នាំ1996មកម្លេះចាអរគុណសម្រាប់ការតាមដានទស្សនាកម្មវិធីរបស់យើងអរគុណទៅដល់ស្រាបៀរ Ginsberg ខ្ញុំសារីតាសូមអរគុណសូមជម្រាបលា